ខ្ញុំប្រើខ្លួនឯងខ្ញុំស្បត់អស់លត់តាមភ្លើងខ្ញុំយកមកម្ដងប្រាំឈុតនឹងប្រើប្រៃទៅអូនអូនឯងយកមកធ្វើស្អីអូនឯងមិនធ្វើស្អីណាចាអូនឯងយកមកធ្វើស្អីបន្តែខ្ញុំសួរឯងយកមកធ្វើស្អីអូនណាអូនឯងយកមកធ្វើស្អីជីបងខ្ញុំលៀបណាយើងលៀបខ្ញុំណាយកាត់ខែមធ្វើទៀតហ្នឹងហ្វ្រីអត់ទៀតខ្ញុំនិយាយការប៉ាត់បើខ្ញុំនិយាយប៉ាត់អត់លត់តាមភ្លើងប្រៃសួរឯងមិនធ្វើច្រើនទេហីបងលៀបទាំងពីរ
មុខរោលព្រៃកសុំមើលសាច់លេដៃគាត់មើលទាំងអស់បងសាច់លេសុទ្ធចាមកឈុតមកឈុតស្រែ5តែបើតលាក់នឹងការកាលាយបញ្ចុះស35ថែមលេប្រងន់ជួងមួយខ្លងគេហៅថាទិញលេប្រងន់ថែមលេប្រងន់តលាក់ដៃសុំទីតាំងអត់ទីតាំងបានអត់ទីតាំងបានមិនមែនយកលុយយកប្រើខ្ញុំយកមកប្រើខ្លួនឯងវាល្អពេកវាល្អលើសពីការរំពឹងទុកចាអឺយកមួយណាថ្ងៃមួយណាយកបងលេលេថ្ងៃពោះសលេយកពោប្រងន់បងសម្លាញ់ឥឡូវអត់បើបងមើលណាចាចៃទីដាក់លេយកបងទាំងអស់អមិលេថ្ងៃទេលេយកទាំងអស់ប្តីអមិលេថ្ងៃរត់រត់ហេមើលអាក្រាំក្រាំហ្នឹងបាទមានទេនេះលេយកទាំងអស់ហើយអង្គអស់លេថ្ងៃប្រើប្រឹកហ្នឹងមិនមានលេលេថ្ងៃទៅផាត់មកផងអឺប្រើឲ្យល្អខ្លាំងណាស់នេះនេះអូទីបងមើលទៅវិញខ្លួនមិនចង់យកមកមួយដល់ខ្លួនទៅលេថ្ងៃអស់មានលៀបទេខ្ញុំក៏ចាំឃើញមិនទេបងឯងឃើញព្រឹកមិញអត់មានលេថ្ងៃលៀបអត់បងនិយាយការប៉ុតព្រឹកមិញអត់មានលេថ្ងៃលៀបអត់នេះបងលេនេះនេះលេយកបងណានេះលេរបស់នេះនេះលេរបស់ខ្ញុំលើបង្ហាញនេះនេះលេថ្ងៃនោះសលេយកអញ្ចឹងខ្ញុំអស់លេថ្ងៃខ្ញុំលេមកព្រឹកមិញទៅផាត់មកមិនអត់មានលេថ្ងៃណាបងលៀបអត់សលេមានលេពេលថ្ងៃគឺលេពេលព្រឹកនេះគឺលេបោះសបងណាពេលថ្ងៃពេលព្រឹកតែមួយអូនឯងដាក់មកឈុំឈុំអ្នកមកចាំរើបែបនេះបងណាមកឈុំទៅតែមានលេថ្ងៃលេយកនេះសរុំហើយលេយកមិនអស់ចឹងអត់ដឹងទៅវិញលេយកអីលេយកមិនដល់ខ្ញុំលេថ្ងៃសរីអីប្រហែលអូបងណានិយាយមែនបងណាបងមិនខ្ញុំចង់ទេបងរៀបខ្ញុំចង់ទេបងណាមិនទាន់ទេបងអញ្ចឹងលេយកមួយលេថ្ងៃមួយជាមួយនឹងសរោមមកតែនេះមកឈុត45បើចង់សោះ35តលាក់លេខបងទីតាំងមុនគេក្នុងការឡាយដាក់លេខបងទីតាំងមុនគេក្នុងការឡាយទិញលេប្រព័ន្ធថែមលេប្រព័ន្ធទិញលេប្រព័ន្ធមកឈុត35សម្រាប់ពីឡាថែមលេប្រព័ន្ធខ្លងអូខេតលាក់តលាក់អត់ទាន់គេអធិស្ឋានណាយកពីឈុតហ្វ្រីសម្រាប់យក5ឈុត150ដុល្លារយើងលេខបានទាំងគាត់យើងទៅចឹងឯងទៅរឹងទៅបងអូនគ្មានលេបដល់នេះព្រឹកមិញក៏មានលេព្រឹកលៀបទេបងដឹងហីនេះបងដឹងច្បាស់ហើយមិនបាច់អូននិយាយទេអូនមកលេព្រឹកលៀបមិនព្រឹកមិញថ្ងៃនេះទៅឲ្យមានម្ដងមិញមិនចូលមួយមកតែថ្ងៃហ្នឹងបានតែចង់យកឯហ្នឹងយកចុះចង់យកឯហ្នឹងយកចុះបងណាអូនណាចាចង់យកឯហ្នឹងយកចុះចាអញ្ចឹងលេយកមួយលេយកតែយកមួយយកមួយ15 2 25 3 35យកយកមួយ15 2 25 3 35ខ្ញុំចុះមកគេលេ2គ្រប់ឯលេ3គ្រប់អត់អបរាយទេបងណាប់អូនណោះលេយកមួយលេថ្ងៃមួយជាមួយនឹងសរុបវត្តនីមកចុះ45ដាក់លេខក្នុងការឡាយបញ្ចុះសោះ35ថែមលេប្រមាន់មកខ្លងសូមតម្លាក់លេខបងជាមួយនឹងទីតាំងសូម50អ្នកទេសំណប់ចិត្តណាទៅស្រីខោមកនេះសិនយកប្រើក្នុងឯងទាំងអស់ទីដាក់ចូលទៅបន្ទប់លើអញ្ចឹងបងស្រីបងស្រីចាអឺបងយ៉ាអើយប្រើមិនតន់អស់ពីឈុតទេបាត់ជំអឺដូចគេបេះអឺអឺនេះបន្តានេះបន្តាលេប្រមាន់ខ្ញុំនេះនិយាយមិនសួរឆ្លើយអើយសូមដងទៀនមកណប់ជាត់មកអត់តន់ទៅសាប់មកអត់សាប់ប្រាំចាយកមួយ15 2 25មួយថែមមួយ15 2 25 3 35តិច3ថែមមួយលេប្រមាន់មកឈុតមានលេថ្ងៃមានលេយកមានសរោមបាច់តានេះមកឈុត45បើចុះ35ថែមលេប្រមាន់មកខ្លងអត់យកលេថែមសរោមអត់យកសរោមថែមលេថ្ងៃតាតាណាដាក់លេសំបងជាមួយទីតាំងបងណាមុខជាន់ទៅសៃក្រហមអាចរើខ្មៅខ្មោចជួយស្អាតលេយកមួយលេថ្ងៃមួយជាមួយសរោមបាច់តានេះមកឈុត45បើចុះ35អាចរួយជួមសរសៃក្រហមស្ដាងខ្មៅខ្មោចជួយស្រអាបមុនសាច់មុនកម្មមុនខ្ទុះតលាក់លេខសំបងជាមួយទីតាំងតលាក់លេខសំបងទីតាំងតលាក់លេខសំបងតាំងមានអាចរួយអត់មានជួមអត់មានសរសៃក្រហមអត់ខ្ញុំសូមប្រាំមកទេយក5ឈុត150ដុល្លារថែមលេប្រមាន់ជួម5ខ្លងយក10ឈុត209ថែមលេប្រមាន់ជួម10ខ្លងអើថាបាត់ឥឡូវមែនណាមកអើអើបងអូនណាយកឲ្យទៅល្អប្រើណាស់ល្អប្រើណាស់ល្អប្រើណាស់បងណាប់អូនណាប់អឹមជួយយកមួយថ្ងៃមួយជាមួយសរុបវត្តនីមកឈុត45បើចុះ35ថែមលេប្រមាន់ខ្លងយកពីឈុតហ្វ្រីសម្រាប់ដាក់បន្ទូថែមលេប្រមាន់ជូន2ខ្លងចាយកពីឈុតចាតលាក់លេខຕ້ອງជាប់ទីតាំងគាត់ទៅអត់ទីតាំងបានទេដេរីប្រងោតតើតាលេប្រមាន់មកឈុត45បើចុះជូនមកក្នុងការឡាយសល់35ដុល្លារហ្វ្រីលេប្រមាន់ជូនមកមួយខ្លងមកណាបងយកជាសរុបក៏បានយកលេខយកបានលេខថ្ងៃក៏បានដែរទៅមកចាំមិន